បាទ hello ថ្ងៃនេះខ្ញុំមាន MikroTik មួយយកមក restore វិញណា restore config យើងវិញណាអញ្ចឹងដើម្បី restore config យើងបានយើងទីមួយយើងត្រូវមាន file backup អញ្ចឹង file backup យើង backup ជា script ណាបានយើងអាចយកមក backup បាន ជាមួយនឹង model គ្រប់ MikroTik ចឹងណាអញ្ចឹងអានេះជា file config របស់ខ្ញុំអញ្ចឹងទីមួយយើងត្រូវភ្ជាប់ MikroTik ថ្មីរបស់យើងហ្នឹងទៅជាមួយនឹង computer របស់យើងអញ្ចឹងយើងបើក Winbox របស់យើងមក OK អញ្ចឹងបន្ទាប់ពីយើង reset ហើយវាចេញ default ហើយចេញ IP 00ចឹងណាអញ្ចឹង password យើងមាននៅលើ MikroTik របស់យើងអញ្ចឹងនេះ password OK អញ្ចឹង OK យើងអាច connect មកអញ្ចឹងយើង connect វាមក OK អញ្ចឹងឥឡូវយើង connect ចូលហើយអញ្ចឹងខ្ញុំអត់ទាន់ change password ទេយើងបើកឲ្យធំសិនមកអញ្ចឹងដើម្បី restore បានយើងចូលទៅលើ file OK អញ្ចឹងឥឡូវយើងចូលទៅ upload file backup យើងតមកហើយអញ្ចឹងនេះ file របស់ខ្ញុំ full backup នេះខ្ញុំ backup មកវិញមកចឹងយើងចុចកន្លែង restore OK យើង restore មកអញ្ចឹងវានៅពេលដែលយើង restore វិញវាធ្វើការ reboot MikroTik របស់យើងយើងចុច yes មកហើយអញ្ចឹងឥឡូវវាកំពុងតែ reboot MikroTik យើងហើយអញ្ចឹងអ្វីដែលយើងត្រូវធ្វើចាំវាបន្តិចបាទអញ្ចឹងពេលយើង reboot វា load ភ្លើងសាមីអញ្ចឹងណាអញ្ចឹងយើងចាំបន្តិចមកឥឡូវនេះអញ្ចឹងយើងចូលបានមកវិញហើយទៅលើ MikroTik របស់យើង OK ហើយយើងមក interface ចឹង interface យើងបិទអស់ហើយដោយសារយើងអត់ទាន់មានអ៊ីនធឺណិតចូលទេអញ្ចឹងដូចជាអស់ហើយមានប៉ុណ្ណឹងសម្រាប់ការ backup អញ្ចឹងយើងត្រូវការ change password change អីតាមក្រោយអញ្ចឹងណាបាទអញ្ចឹងសូមអរគុណសម្រាប់ការទស្សនាវីដេអូនេះដល់ចប់bye bye.